បទជនជាទីគោរពនិងជាទីមេត្រីលោកអ្នកកំពុងតាមដានទស្សនានៃកម្មវិធីព័ត៌មានខ្លីៗសំខាន់ៗរបស់ប៉ុស្តិ៍ទូរទស្សន៍ CNC ជាដំបូងនេះសូមទស្សជនទស្សនានៅព្រឹត្តិការណ៍ព័ត៌មានជាតិសំខាន់ៗក្រុមហ៊ុន Aeon Mall Cambodia មានគម្រោងសាងសង់ផ្សារទំនើបជប៉ុន Aeon Mall ទី2លើផ្ទៃដី 10,000 ម៉ែត្រការ៉េក្បែរទីក្រុងរណប Camco City ក្នុងរាជធានីភ្នំពេញនេះបញ្យងតាមការឲ្យដឹងពីនាយកគ្រប់គ្រងផ្សារទំនើប Aeon Mall លោក Makoto Yajima ដែលបានផ្ដល់កិច្ចសម្ភារជាមួយគេហទំព័រសបាយគេហទំព័រដដែលនោះបានផ្សាយថាថវិកាដែលនឹងត្រូវចំណាយដើម្បីសាងសង់ផ្សារនេះអាចនឹងច្រើនជាងថវិកាដែលយកមកសាងសង់ផ្សារ Aeon Mall ទី1តែចំពោះទំហំអគារមិនប្រកាសថាធំជាងផ្សារ Aeon Mall ទី1ឡើយគ្រាន់តែដឹងថាទំហំផ្ទៃដីគឺមានធំជាងដែលមានរហូតដល់ 10,000 ម៉ែត្រការ៉េឯណោះមន្ត្រីសុខាភិបាលបញ្ជាក់ថាក្រសួងនឹងចាត់វិធានការដកហូតលិខិតអនុញ្ញាតនិងរៀបចំសំណុំបែបបទបញ្ជូនទៅតុលាការដើម្បីចាត់វិធានការផ្លូវច្បាប់ចំពោះទីតាំងសេវាកម្មលក់ឱសថណាដែលមិនគោរពទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតច័ន្ទអានអនុប្រធានមន្ត្រីសុខាភិបាលរាជធានីភ្នំពេញបានដឹងថាក្នុងរាជធានីភ្នំពេញមានឱសថស្ថានរងរហូតដល់665កន្លែងដែលសុទ្ធសឹងតែមានច្បាប់អនុញ្ញាតតែក៏នៅមានកន្លែងខ្លះដាក់លក់ឱសថមិនបានត្រឹមត្រូវនិងកន្លែងខ្លះទៀតមានដាក់លក់ឱសថលាយឡំជាមួយគ្រឿងសម្អាងនិងជាមួយសម្លៀកបំពាក់ផងដែរដែលស្ថានភាពបែបនេះមន្ត្រីសុខាភិបាលរាជធានីភ្នំពេញនឹងមិនណែនាំទៀតឡើយជាមួយគ្នានោះក្រសួងបដិញ្ញានឹងចាត់វិធានការចំពោះឱសថការ៉េណាដែលបន្តដាក់លក់ឱសថរបស់រដ្ឋឱសថដែលគ្មានបិទលទ្ធប័ត្រឱសថហួសការកំណត់និងលក្ខខណ្ឌឱសថដែលក្រសួងសុខាភិបាលបានហាមឃាត់ផ្សេងៗមួយចំនួនទៀតក្រសួងការងារបានបង្គាប់ឲ្យក្រុមហ៊ុន Rai Natural និងក្រុមហ៊ុន Century សងប្រាក់ឲ្យគ្រប់ចំនួនជូនដល់ពលករក្នុងករណីដែលក្រុមហ៊ុនទាំងពីរនេះមិនបានអនុវត្តតាមកិច្ចសន្យាក្នុងការបញ្ជូនពលករទៅធ្វើការនៅប្រទេសជប៉ុនយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការងារចុះថ្ងៃទី12ឧសភាបានលើកឡើងថានៅព្រឹត្តិការណ៍ទី11ឧសភាឆ្នាំ2015ក្រសួងបានកោះហៅតំណាងក្រុមហ៊ុន Rai Natural Co Ltd និងក្រុមហ៊ុន Century Cambodia Manpower Co Ltd និងដើមមិនដឹងដែលជាពលករមកធ្វើការដោះស្រាយករណីនេះដែលក្រសួងតម្រូវឲ្យក្រុមហ៊ុនទាំងពីរសងប្រាក់ឲ្យបានគ្រប់ចំនួនជូនពលករដែលមានសក្ខីប័ត្រត្រឹមត្រូវវិញចាប់ពីថ្ងៃទី20ខែឧសភាឆ្នាំ2015រហូតដល់ថ្ងៃទី20ខែមិថុនាឆ្នាំ2015នៅនាយកដ្ឋានមុខរបរនិងហត្ថពលកម្មនៃក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលមានអាសយដ្ឋានអគារលេខ3មហាវិថីសហព័ន្ធរុស្ស៊ីសង្កាត់ទឹកល្អ1ខណ្ឌទូកោរាជធានីភ្នំពេញបន្ទាប់ពីទស្សនាព្រឹត្តិការណ៍ជាតិយើងមកវាយអារម្មណ៍ទស្សជនមកតាមដានព្រឹត្តិការណ៍អន្តរជាតិវិញម្ដងសាកសពឯកអគ្គរដ្ឋទូតប្រទេសហ្វីលីពីនដែលបានបាត់បង់ជីវិតនៅក្នុងឧបទ្ទវហេតុធ្លាក់ឧបម្ភិកយៈនៅក្នុងប្រទេសប៉ាគីស្ថានត្រូវបានគេបញ្ជូនមកដល់មាតុប្រទេសវិញហើយតាមជើងហោះហើរយោធាប៉ាគីស្ថាននៅថ្ងៃពុធនេះគុណរដ្ឋាភិបាលឯកអគ្គរដ្ឋទូតប្រទេសហ្វីលីពីននិងឯកអគ្គរដ្ឋទូតរបស់ប្រទេសណ័រវេសបានបាត់បង់ជីវិតជាមួយនឹងមនុស្ស5នាក់ផ្សេងទៀតកាលពីថ្ងៃសុក្រសប្តាហ៍មុននៅពេលដែលឧបម្ភិកយៈយោធាប៉ាគីស្ថានជួបគ្រោះថ្នាក់នៅពេលចុះចតនាភាគខាងជើងនៃប្រទេសបាទលោកអ្នកទើបតែបានទស្សនានៅព្រឹត្តិការណ៍ព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗសូមអរគុណលោកអ្នកដែលទស្សនានៅកម្មវិធីព័ត៌មានរបស់ CNC